ឲ្យតែពេលមកលេងសៀមរាបម្ដងម្ដងអត់ដែលរំលងកន្លែងស្នាក់នៅមួយកន្លែងនេះទេដែលមានឈ្មោះថាសាលាសៀមរាបរីសតពេលចូលមកដល់កន្លែងនេះហើយគឺបរិយាកាសទាំងមូលគឺមានភាពស្រស់បំព្រងហើយស្រស់ស្អាតខ្លាំងមែនទែនជាពិសេសគឺពោរពេញទៅដោយរុក្ខជាតិពណ៌បៃតងដាំជុំវិញរីសតហ្នឹងតែម្ដងឥឡូវនេះយើងទៅមើលបន្ទប់ដែលខ្ញុំបានកក់ស្នាក់នៅទាំងអស់គ្នាមកដល់បន្ទប់ភ្លាមគឺវ៉ាវហ្មងនិយាយពីថាបន្ទប់គឺធំទូលាយខ្លាំងហើយស្រស់ស្អាតមែនទែនរបស់របរប្រើប្រាស់នៅក្នុងបន្ទប់គឺមានគ្រប់សព្វហ្មងហើយមានម៉ាស៊ីនឆុងកាហ្វេនៅក្នុងបន្ទប់សម្រាប់បងប្អូនធ្វើការប្រើប្រាស់និយាយពីថាគ្រប់បន្ទប់នៅទីនេះវិញគ្រាន់បើប្អូនមកគឺថាត្រជាក់ភ្នែកមែនទែនមុនហ្នឹងដើរចូលដល់កន្លែងបន្ទប់គេងគេថាធំទូលាយដល់ពេលងាកមកដល់កន្លែងបន្ទប់ទឹកនឹងវិញគឺធំទូលាយដូចគ្នាជាពិសេសបន្ទប់ទឹកគេមានអាងត្រាំទឹកនៅក្នុងនឹងទៀតហើយអត់បានបង្ហាញបងប្អូនអស់ហើយណាបងប្អូនបន្ទប់ដែលខ្ញុំគេងហ្នឹងគឺមាន private pool នឹងក្រោយនឹងទៀតឥឡូវនេះណាបងប្អូនងាកមកមើលអាងហែលទឹកធំគេវិញម្ដងមានបងប្អូនណាដូចខ្ញុំអត់ឃើញអាងទឹកធំទូលាយស្រស់ស្អាតហើយឃើញទឹកថ្លាដូចកញ្ចក់អញ្ចឹងចង់តែហែលលេងនឹងសម្រាប់អាងទឹកនៅទីនេះបងប្អូនគេមានតាំងសម្រាប់កូនក្មេងតូចៗនិងមនុស្សធំនិយាយពីថាឃើញអាងហែលទឹកស្រស់ស្អាតអញ្ចឹងហើយអមជាមួយនឹងបរិយាកាសស្រស់ស្រាយអញ្ចឹងទៀតក៏ធ្វើការកម្មង់ cocktail មួយកែវជាមួយនឹងខាងបងរីសតនិយាយទៅខាងរីសតហ្នឹងក៏មាន promotion cocktail ដែរបងប្អូនគឺយើងទិញមួយ free មួយបន្ទាប់ពីហែលទឹកលេងរួចហើយចង់មកបង្ហាញបងប្អូនកន្លែងបារហ្នឹងបន្តិចនិយាយទៅបារគេគឺរៀបចំបានស្រស់ស្អាតខ្លាំងមែនទែនហើយសម្រាប់នៅកន្លែងរីសតហ្នឹងបងប្អូននឹងអត់គឺយើងមានការ discount 15%ទៅលើការកម្មង់ម្ហូបអាហារនិងភេសជ្ជៈជាដើមតោះឥឡូវបងប្អូនងាកមកមើលខាងរេស្តូរ៉ង់គេវិញម្ដងនិយាយទៅផ្លូវចូលរេស្តូរ៉ង់គេវិញនិយាយពីថាងាកទៅខាងណាក៏ស្រស់ស្អាតខ្ញុំមិនថាតែបន្ទប់គេងមិនថារេស្តូរ៉ង់មិនថាអាងហែលទឹកគឺថាស្រស់ស្អាតបរិយាកាសវិញគឺឲ្យលេខ1ហ្មងណាស្ងប់ស្ងាត់ល្អខ្លាំងមែនទែនហើយបើនិយាយពីម្ហូបនៅទីនេះវិញគឺមានរសជាតិឆ្ងាញ់ហើយជាពិសេសហ្នឹងគឺមានតម្លៃសមរម្យឥឡូវនេះខាង resort គឺមានតម្លៃ promotion ពិសេសខ្លាំងមែនទែនសម្រាប់បងៗដែលធ្វើការកក់ជាមួយនឹងខាង page របស់សាលាសៀមរាប resort។